ស្រីសម្រាប់ទីជនរបស់ឯមតទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីប្រភេទធុងអេគុយសុតដែលយើងមានឡើងជាមួយនឹងឆាងមីស៊ីលដែលកន្លងមកបងៗភីច្រើនគឺអត់ដែលឃើញវត្តមានការឌីហ្សាញម៉ូដទៅលើធុងអេគុយបែបនេះទេសម្រាប់ម៉ូដនេះវាសាសសមជាងគេសម្រាប់បងៗដែលស្ទើរអេគុយនៅពេលដែលយើងច្រៀងឬក៏ពេលដែលយើងស្ដាប់គឺលឺសម្លេងអ្នកច្រៀងគឺខ្សោយគឺយើងអាចប្រើជាមួយនឹងធុងអេគុយយកទៅបន្ថែមជាមួយនឹងសម្លេង
៏បានឬក៏បងប្អូនគិតថាបងប្អូនចេះធ្វើធុងហើយបងប្អូនអាចទិញគ្រឿងយកទៅដំឡើងខ្លួនឯងក៏បានសម្រាប់ឆាងមីស៊ីលីមួយគូរបស់វាគឺ$50សម្រាប់តែឆាងទេហើយអ៊ីគុយយើងប្រើ Monster មួយគូ $95ជាមួយនឹងធុងដែលយើងដំឡើងហើយនេះគឺមួយគូគឺ250ហើយទីទៀតខ្ញុំនៅបង្ហាញបងប្អូនថាតើសម្លេងរបស់វាយ៉ាងម៉េចដែរហើយសម្រាប់ធុងអ៊ីគុយសុតនេះគឺបងប្អូនអាចប្រើជាមួយនឹង4ទឹកឬក៏5ទឹកឬក៏5ទឹកដប់គឺបងប្អូនអាចប្រើបានសម្រាប់យកទៅចាក់ស្ដាប់យកទៅរាំលេងបោះភូមិឬក៏បន្ថែមនៅក្នុងឈុតបែនឬក៏អកដងបងប្អូនដើម្បីឲ្យសម្លេងអ្នកច្រៀងឮច្បាស់ល្អទីទៀតខ្ញុំនឹងតែសម្លេងជាមួយនឹងការច្រៀងជាមួយនឹងធុងហ្នឹងតែម្ដងហើយសម្រាប់ឈុតនេះគឺខ្ញុំប្រើជាមួយនឹង Ampli Class D MS2 1000គឺខ្ញុំអាចប្រើជាមួយនឹងមួយឈុត4ធុងហ្នឹងតែម្ដងសម្រាប់ឈុតនេះដែរគឺយើងប្រើប្រេង Echo DSP 9002ដែលជាប្រេង Echo មាន Reverb មានមុខងារ LED EQ នៅលើនឹងតួរបស់វាហើយរូបរាងរបស់វាគឺយើងយកឆាងមីស៊ីលដែលបងប្អូនតម្លើងជាមួយនឹងឆាងមីស៊ីលម៉ាកប៉ាគ្រីមផ្សេងៗហ្នឹងយកមកតម្លើងនៅក្នុងធុង Echo Sound ហ្នឹងតែម្ដងសម្រាប់ធុងនេះដែរគឺជាប្រភេទធុងមួយដែលពេញនិយមជាងគេសម្រាប់បងប្អូនដែលលេងបាសភូមិចាក់ទីវាលគឺបងប្អូនគួរតែជ្រើសរើសជាមួយនឹងឆាង Echo បែបនេះជាមួយនឹងអូប្លើសាប់នៅខាងក្រោមគឺយើងប្រើ4តុកក100ប្រភេទអូប្លើសាប់របស់ Bishop អញ្ចឹងមួយឈុតនេះគឺបងប្អូនអាចលេងបានតែ100នាក់អីគឺបងប្អូនអាចលេងបានហើយហើយជាមួយនឹងអូប្លើខាងក្រោមគឺយើងប្រើជាមួយអូប្លើ Bishop បងលេ4តុកក100ដែលកម្លាំងវ៉ាត់របស់វាគឺ800វ៉ាត់សម្រាប់ឧបលើ Bishop បងលេនេះគឺជាឧបលើចក្រភពអង់គ្លេស original តែម្ដងជាមួយនឹង mode design នេះគឺបងប្អូនអាចកម្មង់បានព្រោះយើងមាន4តក
ដាច់យើងមាន4ទឹកដប់យើងមាន3ទឹកក100ក៏ដូចជា5ទឹកក100ឬក៏ក125បងប្អូនអាចកម្មង់ទៅតាមអ្វីដែលបងប្អូនចង់បានពីព្រោះសម្រាប់ធុងសាប់វិញគឺយើងអាចធ្វើបានថាអតិជនគាត់ឆ្លាញ់ម៉ូតណាគាត់ឆ្លាញ់ទំហំប៉ុណ្ណាគឺគាត់អាចកម្មង់យើងបានទាំងអស់ណាពីព្រោះយើងអាចឲ្យតែមានរូបភាពឲ្យយើងទៅគឺយើងអាចធ្វើបានហើយជាមួយនឹងលក្ខណៈពិសេសនៃធុងអេកុយនេះគឺតាមរយៈបទពិសោធន៍របស់ខ្ញុំនៅពេលដែលខ្ញុំឡាយតេសហើយខ្ញុំជៀងជាមួយនឹងក្រុមការងាររបស់យើងគឺសម្លេងរបស់វាចេញមកច្បាស់ល្អវាខុសប្លែកពីការប្រើប្រាស់ឆាងអេកុយធម្មតាជាមួយនឹងឆាងនេះគឺជាប្រភេទឆាងដែលបងប្អូនសាកសមជាងគេប្រើជាមួយនឹងអេកុយ75ឬក៏យើងហៅថាកឡាត់75ហ្នឹងគឺបងប្អូនប្រើអាចប្រើជាមួយនឹងអេកុយ Nexo របស់ចិនក៏បានមកគូ60ដុល្លារអាចប្រើជាមួយនឹងអេកុយOCF ក៏បានឬក៏អាចប្រើជាមួយនឹង Egoi Monster Sound ក៏បានឬក៏អាចដំឡើងជាមួយនឹងកូតដែលមានកឡោតរហូតដល់990mm ឬក៏កឡោត99ដែលមានកម្លាំងវ៉ាត់500វ៉ាត់ក៏បងប្អូនអាចដំឡើងជាមួយនឹងឆាងនឹងបានដែរហើយសូមបញ្ជាក់ថាឆាងមីស៊ីលនេះមកគូរបស់វា50ដុល្លារបើសិនជាបងប្អូនចង់ទិញយកទៅដំឡើងដោយខ្លួនឯងហើយសម្រាប់នៅផ្នែកខាងក្រោយគឺយើងដំឡើងជាមួយនឹងដោយកាច់នៅខាងក្រោយនេះមកគូគឺ15ដុល្លារជាមួយនឹងដៃជាប់ Original គឺមកគូដៃជាប់ហ្នឹងគឺ15ដុល្លារអញ្ចឹងសម្រាប់បងបងដែលគិតថាគាត់អាចទិញគ្រឿងទៅយកទៅដំឡើងខ្លួនឯងទៅវាចំណេញជាងបងប្អូនអាចដំឡើងបានប៉ុន្តែបើបងប្អូនបុកសែលបុកកងដងយកដែលខ្ញុំដាក់បន្ថែមគឺតម្លៃអាចនឹងលើខ្ញុំផងអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការជាមួយនឹងឆាង Egoi Sub គឺបងប្អូនអាចតេសជាមួយនឹងឆាង Missile នេះបានពីព្រោះវាគឺជា mode design ថ្មីដែលយើង design ជាមួយនឹងប្រភេទឆាងប៉ាគ្រីមឬក៏ឆាង Missile ហ្នឹងគឺយើងយកមកដាក់ជាមួយនឹងធុង Egoi Sub ហើយសម្លេងរបស់វាគឺជះបានល្អជាងប្រភេទឆាង Egoi ដែលបងប្អូនធ្លាប់ប្រើធម្មតាកន្លងមកតោះឥឡូវយើងស្ដាប់សម្លេងទាំងអស់គ្នាជាមួយនឹងការប្រើប្រាស់ឈុតនេះគឺយើងប្រើជាមួយនឹង Egoi Monster Sub 75មីគូនៅខាងលើជាមួយនឹងការភ្ជាប់ជាមួយនឹងឆាង Missile ជាមួយឧបលើខាងក្រោមគឺ4ទឹកក100 Bishop បងអង់គ្លេសសូមបញ្ជាក់ថាសម្រាប់ឧបលើស៊ីនគឺមានតែបោះថៃនិងបោះអង់គ្លេសអត់មានបោះអាមេរិកទេណាហើយបងប្អូនប្រយ័ត្នតិចនៅពេលដែលបងប្អូនឃើញគេបិទម៉ាកផ្សេងផ្សេងគេដាក់ USA ហ្នឹងប្រយ័ត្នពីព្រោះតាមរយៈបទពិសោធន៍របស់ខ្ញុំដែលខ្ញុំកលេចនៅលើ pageភាគច្រើនដែលគាត់លក់ driver របស់អាមេរិកហ្នឹងខ្ញុំអត់ដឹងថាបងប្អូនអាចទិញនៅណាផលិតផល original ខ្ញុំអត់ដឹងទេប៉ុន្តែគ្រាន់តែយើងមានការប្រុងប្រយ័ត្នតិចទៅពីព្រោះភាគច្រើនដែលខ្ញុំសង្កេតឃើញច្រើនតែអ្នកលក់គាត់យកអូវលើរបស់ចិនហើយគាត់បិទណាបើយើងនិយាយជារួមមានន័យថាឲ្យតែយើងទិញតម្លៃ100ជាងឬក៏100ឬក៏100តិចតួចហ្នឹងវាអត់មានផលិតផលស៊ីនទេអាហ្នឹងខ្ញុំនិយាយពីតម្លៃតែម្ដងបើអូវលើស៊ីនវាល្បាក់របស់វាអាចនឹងខ្ទង់ជិត500ហ៎អញ្ចឹងបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នរាល់ការជាវអីក៏ដោយយើងប្រើការ search ទៅលើព័ត៌មានទៅគ្រប់ទំព័រ Facebook របស់យើងយើង search ក្នុង YouTube ហើយនិង Google ដូចគ្នាមុននឹងយើងចង់ទិញផលិតផលណាមួយយើងត្រូវចេះស្វែងរកប្រភពរបស់វាផងតួយ៉ាងដូចជាផលិតផល Bishop នេះអញ្ចឹងយើងវាយ website ក៏មានយើងបើកក្នុង channel YouTube ក៏មានអញ្ចឹងវាមានភាពងាយស្រួលច្រើននៅក្នុងការ search ពីប្រភពនៃផលិតផលដែលមានម៉ាកម្ចាស់ដើម original របស់គេគឺងាយស្រួលមែនតើអញ្ចឹងសម្រាប់ឈុតនេះគឺខ្ញុំ recommend ឲ្យបងប្អូនដែលមានគ្នាធំរយអ្នកចុះក្រុមគឺបងប្អូនអាចប្រើជាមួយនឹងឈុតនេះបានហើយសម្រាប់ឆាយគួយនៅខាងលើបើសិនជាបងប្អូនទិញយកទៅប្រើតែម្ដងបានថាយើងតម្លើងហើយយើងប្រើ sale យើងដាក់កងដងដាក់អីហើយអស់មកគូគឺ250ដុល្លារហើយសម្រាប់សាប់នៅខាងក្រុមគឺយើងប្រើ Bishop បងលេ original 4ទឹកក100មកគ្រប់របស់វាគឺ800វ៉ាត់8អូមហើយជាកម្លាំង OMS បើសិនជាយើងគិត pick យើងយក800គុណនឹង4នោះបងប្អូននឹងឃើញកម្លាំង pick របស់វាអញ្ចឹងតោះឥឡូវយើងធ្វើតេសច្រៀងបន្តិចមើលចង់ដឹងមើលថាតើនៅពេលដែលយើងច្រៀងជាមួយនឹងឆាយ Egoi Missile នេះតើសម្លេងរបស់វាយ៉ាងម៉េចដែរអញ្ចឹងខ្ញុំឲ្យបងប្អូនខ្ញុំគាត់តេសបន្តិចចង់ដឹងមើលអ្នកម៉ែសែនល្អតែកូនមិន
ចឹងនេះគឺជាការតែសម្លេងរបស់ខ្ញុំមិនថាជាការស្ដាប់ឬក៏ការច្រៀងខ្ញុំចង់បង្ហាញពីភាពខុសគ្នារវាងការប្រើប្រាស់អ៊ីគុយបែបប្រពៃណីដែលបងប្អូនប្រើជាមួយនឹងឆាងដែលដូចជាឆាងដែលជាប់ធុងបាស4ទឹកដប់ចឹងថាតើវាខុសគ្នាយ៉ាងម៉េចបើថាបងប្អូនមកស្ដាប់នៅខាងក្រៅដូចខ្ញុំសម្លេងដែលយើងប្រើចេញពីឆាងមីស៊ីលនេះគឺសម្លេងរបស់វាជាចម្ងាយជាងច្បាស់ជាងហើយថ្លាជាងនេះគឺបើសិនជាអ្វីបងប្អូនស្ដាប់នៅខាងក្រៅដូចខ្ញុំអញ្ចឹងសម្រាប់ធុងអ៊ីគុយស៊េរីថ្មីនេះគឺយើងយកឆាងអ៊ីគុយមីស៊ីលយកមកឌីហ្សាញជាម៉ូដថ្មីសម្រាប់ដំឡើងជាធុងអ៊ីគុយសុតហើយបងប្អូនអាចប្រើជាមួយនឹង3ទឹកដាច់4ទឹកដាច់4ទឹកដប់ឬក៏5ទឹកដប់គឺបងប្អូនអាចប្រើបានទាំងអស់សំខាន់បងប្អូនត្រូវតែមានអាំភ្លីសមមាត្រជាមួយនឹងចំនួនគ្រាប់អូវឡឺនៃអ៊ីគុយដែលបងប្អូនប្រើហើយបើសួរថាតើអ៊ីគុយនោះវាស៊ីប្រមាណវ៉ាត់សម្រាប់អ៊ីគុយនេះគឺសម្រាប់មួយគ្រាប់របស់វាគឺ120វ៉ាត់អញ្ចឹងបើសិនជាបងប្អូនប្រើ2គ្រាប់វាអស់240វ៉ាត់អញ្ចឹងបានមកខាងស៊ីតែ120វ៉ាត់ទេអញ្ចឹងជាទូទៅសម្រាប់ការប្រើជាមួយនឹងធុងសាប4ទឹកដាច់ឬក៏4ទឹក5ទឹកដាច់របស់យើងគឺយើងមានត្រឹមតែ CA9 ហ្នឹងគឺយើងប្រើបានហើយ CA9 យើងអាចប្រើជាមួយនឹងប្រភេទសាប់មិនថាជា4ទឹកក100ឬក៏5ទឹកក125ឬក៏100សំទោស4ទឹកក100ឬក៏5ទឹកក100បងប្អូនប្រើ CA9 បានហើយប្រើធុងអីគួយនឹងមកគូទៅប៉ុន្តែបើក្នុងករណីដែលបងប្អូនចង់ងាយស្រួលមែនទែនបងប្អូនអាចប្រើជាមួយនឹងប្រភេទ MS2000 នេះ4ទឹកក100ឬក៏បងប្អូនចង់ប្រើ5ទឹកក100ឬក៏ក125បងប្អូនអាចប្រើ MS2500 បានទម្ងន់ត្រឹមតែ5គីឡូជាងទេគឺបងប្អូនអាចលេងជាមួយនឹង4គ្រាប់ហ្នឹងតែម្ដងហើយសូមនិយាយថាបើសម្រាប់បងប្អូនដែលមានពីវាលបើកភោជនីយដ្ឋានឬក៏សម្រាប់គ្នាធំ100នាក់ឬក៏150នាក់នេះខ្ញុំប្រើប៉ុណ្្នឹងទៅប្រើតែ5ទឹកដាច់មកគូទៅអីគួយនឹងមកគូទៅគឺបានហើយហើយបើសិនជាយើងចង់ងាយស្រួលមែនតើយើងប្រើ
premiser វិញក៏បានហើយយើងប្រើ pre echo over 009ទៅហើយយើងប្រើ amplicity ទៅហើយបើបងបងខ្លះគាត់ឈៀងចង់មកយកមកយក reverb ឈៀងតែម្ដងអាចប្រើ DSP 9002នេះបានពួក DSP 9002នេះគឺវាមាន echo ផងមាន reverb ផងហើយវាមាន crossover នៅខាងក្នុងហ្នឹងហើយ sub song នៅនឹងទៀតហើយ sub របស់វាចេញមកជាលក្ខណៈ stereo ទៀតនៅផ្នែកខាងក្រោយរបស់វាអញ្ចឹងសម្រាប់ឈុតនេះគឺវាស័ក្តិសមជាងគេយើងប្រើជាលក្ខណៈគ្រួសារឬក៏យើងបើកជាភោជនីយដ្ឋានដែរតែក៏យើងឈៀងលក្ខណៈធម្មតាយើងមានលេងលក្ខណៈហ្គីតាឬក៏ keyboard អីញ៉ៃញ៉ៃច្រើនទេគាត់ដល់បាញ់ bluetooth ជាងទេគឺបងប្អូនអាចប្រើផងបានប៉ុន្តែបើសិនជាបងប្អូនប្រើហ្គីតាឬក៏ keyboard អញ្ចឹងខ្ញុំ recommend ឲ្យប្រើ mixer យើងប្រើ mixer មួយទៅហើយបន្ទាប់មកទៀតយើងប្រើ pre echo មួយទៅ pre echo over 009ឬក៏008ទៅបន្ទាប់មកទៀតយើងប្រើ amplifier ដើមទៅអញ្ចឹងគឺបងប្អូនអាចរៀបបានហើយលក្ខណៈ band តាមភោជនីយដ្ឋានអីអញ្ចឹងសូមជំរាបតម្លៃសម្រាប់ pre echo DSP 9002នៅខាងលើនោះគឺតម្លៃរបស់វាគឺ$140វាមាន crossover វាមាន echo ផងមាន reverb ផងវាមាន bluetooth 5.2 ផងអានេះគឺមុខងារពិសេសមែនតើហើយបងប្អូនបាញ់ bluetooth វាទូសាប់ដៃចូលទៅគឺជាងបានតែម្ដងមិនថាជាបងប្អូនប្រើជាមួយនឹង ampli ណាទេហើយសម្រាប់ ampli នៅខាងក្រោមគឺ MS2 1000គឺមួយ channel 1000 watt 8 ohm យកប្រើតាមដើមមកយកលេងបានមួយឈុតនឹងតែម្ដងនេះហើយដើមរបស់វាគឺ$450អញ្ចឹងគឺតម្លៃគឺខ្ញុំប្រាប់មួយមួយហើយសម្រាប់ធុងអីគុយបើសិនជាបងប្អូនទិញមកគូខាងលើគឺ250ហើយបើសិនបងប្អូនគិតថាបងប្អូនចេះតម្លើងធុងទេអាចទិញគ្រឿងយកទៅតម្លើងខ្លួនឯងក៏បានសម្រាប់ឆាងហ្នឹងគឺយើងមានមកគូ $50ហើយជាមួយនឹងអីគុយបើសិនជាបងប្អូនប្រើ Nexo របស់ចិនមកគូ60បើ Monster របស់ថៃមកគូគឺ95អញ្ចឹងខ្ញុំប្រាប់តម្លៃមួយមួយបើសិនជាបងប្អូនគិតថាអូកំងជាងក្រៅធ្វើធុងទៅចំណេញជាងអញ្ចឹងបងប្អូនទិញទៅគ្រឿងទៅយកធ្វើខ្លួនឯងក៏បានដែរណាអញ្ចឹងនេះគឺជា mode ដែលខ្ញុំ design ថ្មីតែម្ដងចុះសម្រាប់ធុងអីគុយនេះមិនត្រឹមតែច្រៀងមិនត្រឹមតែស្ដាប់គឺព្រោះបើសិនជាបងប្អូនដាក់ជាមួយនឹង ampli ហើយដាក់ជាមួយនឹង pre echo ទៅគឺបងប្អូននឹងទទួលបានសម្លេងដូចជាអ្វីដែលបងប្អូនខ្ញុំកំពុងតែបង្ហាញនឹងចុះតោះឥឡូវខ្ញុំជួបវីដេអូជាមួយនឹងបងប្អូនខ្ញុំក៏ជាមួយបាត់ទៀតចង់ដល់មើលមិនដែរBe now.
ខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការធុងអ៊ីគុយដែលមានឡើងជាមួយនឹងឆាមីស៊ីលឬក៏ឆាមក្រីមគឺបងប្អូនអាចកម្មងជាមួយនឹងធុងអ៊ីគុយនេះបានឬក៏បងប្អូនអាចទិញជាមួយនឹងគ្រឿងយកទៅដំឡើងដោយខ្លួនឯងក៏បានសម្រាប់ឆាសម្រាប់អ៊ីគុយគឺយើងមានច្រើនតម្លៃជាពិសេសសម្រាប់អ៊ីគុយនឹងតែម្ដងគឺយើងមានមួយគូចាប់ពី60ដុល្លារឡើងទៅសម្រាប់អ៊ីគុយ7.5វាមានបោះចិនវាមានបោះថៃអាស្រ័យទៅលើលទ្ធភាពនឹងការឆ្លាញ់របស់បងប្អូនអញ្ចឹងយើងសូមបញ្ចប់ការបង្ហាញជាមួយនឹងធុងអ៊ីគុយម៉ូតថ្មីរបស់យើងតែប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់រៀបលក្ខណៈអូខេអកដងបោះភូមិសាប្រជុំឬក៏ខារ៉ាអូខេបែបគ្រួសារនឹងអាជីវកម្ម Complete iMall យើងមានជំរើសច្រើនហើយយើងមានជំនាញនិងបទពិសោធន៍គ្រប់គ្រាន់នៅក្នុងការណែនាំនិងមានផលិតផលសម្រាប់ងាយស្រួលជាជំរើសរបស់អតិថិជនរបស់យើងដែលបងប្អូនអាចជ្រើសរើសទៅតាមលទ្ធភាពនិងកញ្ចប់ថវិការបស់យើងបានជាចុងក្រោយសូមថ្លែងអំណរគុណដល់អតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រ iMall កន្លងមកឲ្យជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាបាទអរគុណច្រើន។